ប្រទេសស្រីលង្កាដែលជាដែនដីក្រីក្រមួយនៅអាស៊ីខាងត្បូងហើយជាកូនបំណុលដ៏ធំរបស់ស្រីលង្កាស្ថិតក្នុងស្ថានភាពស្ងប់ស្ងាត់ខណៈកូនបំណុលធ្លាក់ក្នុងបដិវត្តមហាជនប្រទេសស្រីលង្កាដែលជាដែនដីក្រីក្រមួយនៅអាស៊ីខាងត្បូងហើយជាកូនបំណុលដ៏ធ្ងន់ធ្ងររបស់ប្រទេសចិន បានកំពុងធ្លាក់នៅក្នុងវិបត្តិសេដ្ឋកិច្ចនិងហិង្សាផ្នែកនយោបាយរយៈពេល2សប្តាហ៍មកហើយនៅថ្ងៃនេះសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មាន AP បានរំលឹកថាប្រជាជនស្រីលង្កាកំពុងតែធ្វើបាតកម្មនៅពាសពេញប្រទេសជាពិសេសគឺនៅរដ្ឋធានីកូឡំបូរបស់ប្រទេសនេះ ពួកគេនៅតែបន្តទាមទារឲ្យបញ្ចប់រដ្ឋាភិបាលរបស់នាយករដ្ឋមន្ត្រីម៉ាហិនដារាយាប៉ាសេកនិងប្រធានាធិបតីហ្គូតាបាយារាយាប៉ាសេកដែលគ្រួសារបងប្អូនពីរនេះកំពុងកាន់ជោគវាសនារបស់ប្រទេសស្រីលង្កាជាមួយនឹងបំណុលពាន់លានដុល្លារពីបរទេសជាពិសេសប្រទេសនេះធ្លាក់ក្នុងបំណុលរបស់ចិនឬពំរួយរយៈពេលជិត1ទសវត្សរ៍មកហើយ បណ្ដាលឲ្យសំណងភៀកហ៊ុនកំពុងផែដល់ធំមួយដែលខ្ចីប្រាក់ពីចិនមួយពាន់បរយលានដុល្លារត្រូវបានចិនរឹបអូសព្រោះតែពុំអាចបង្វិលប្រាក់ដើមនិងការប្រាក់សងចិនទាន់ពេលវេលាថ្មីៗនេះរដ្ឋមន្ត្រីការបរទេសប្រទេសចិនបានធ្វើដំណើរទៅកាន់ទីក្រុងកូឡំបូគឺមុនប្រទេសនេះធ្លាក់ក្នុងហិង្សានយោបាយតែប្រមាណសប្តាហ៍ប៉ុណ្ណោះនៅពេលនោះហើយមន្ត្រីចិនវ៉ាងជីបានរំលឹក ថែមទៀតអំពីអត្រាការប្រាក់និងបំណុលរបស់ចិនតាមបណ្ដាញផ្សាយព័ត៌មានដដែលនេះប្រទេសស្រីលង្កាធ្លាក់ក្នុងបំណុលបរទេសប្រមាណជា56,000,000ដុល្លារអាមេរិកប៉ុន្តែបំណុលដែលធ្ងន់បំផុតនោះគឺបំណុលពីប្រទេសចិនមាន35,000,000ដុល្លារសហរដ្ឋអាមេរិកក្នុងស្ថានភាពដែលប្រទេសនេះធ្លាក់ក្នុងវិបត្តិនៃជំងឺកូវីដ-19រយៈពេល3ឆ្នាំចុងក្រោយនេះ សេដ្ឋកិច្ចដាំក្បាលចុះយ៉ាងខ្លាំងប្រទេសដែលពឹងផ្អែកលើវិស័យកសិកម្មធំជាងគេរួមនឹងវិស័យទេសចរណ៍ហើយនិងវិស័យកាត់ដេរនោះបានកំពុងតែតស៊ូយ៉ាងលំបាកបំផុតនៅខណៈដែលអតិផរណាបានហក់ឡើងរហូតដល់ទៅ60%ឯណោះមានន័យថាទំនិញនៅលើទីផ្សារហក់ឡើងគ្រប់មុខទាំងអស់ ជាពិសេសត្រូវបានរាយការណ៍មកថាប្រទេសនេះធ្លាក់ក្នុងវិបត្តិនៃការខ្វះស្បៀងខ្វះប្រេងឥន្ធនៈខ្វះធម្មពលបំភ្លឺផ្លូវបំភ្លឺតាមលំនៅឋានដែលអាជ្ញាធរបានសម្រេចកាត់ផ្តាច់ចរន្តអគ្គិសនីបំភ្លឺតាមលំនៅឋានរបស់ប្រជាជនជាពិសេសគឺនៅទីក្រុងកូឡំបូដល់ទៅ10ម៉ោងក្នុងមួយថ្ងៃដែលធ្វើឲ្យប្រជាជន រាប់ម៉ឺនអ្នកហើយរហូតដល់មានការប៉ះទង្គិចគ្នាជាមួយនឹងសមត្ថកិច្ចបង្ក្រាបកុបកម្មបង្កឲ្យមានការស្លាប់មនុស្សនិងរងរបួសជាច្រើនអ្នកដែលបាតុកម្មកើតមាននៅទូទាំងប្រទេសដ៏ក្រីក្រមួយនេះគឺ3សប្តាហ៍មកហើយក្នុងស្ថានភាពដែលវិបត្តិសេដ្ឋកិច្ចតអាក្រក់នេះចិនបានរំលឹកអំពីការទារប្រាក់សំណងរបស់ស្រីលង្កា ដែលទាមទារឲ្យសងទាំងដើមនិងការប្រាក់មួយឆ្នាំប្រាំរយលានដុល្លារសហរដ្ថអាមេរិកគឺចាប់ពីឆ្នាំ2020មកនោះប៉ុន្តែស្រីលង្កាពុំបានសងសូម្បីតែមួយលានទេរដ្ឋាភិបាលរបស់ប្រធានាធិបតីនៃត្រកូលរាយាប៉ាសេកបានត្អូញត្អែរថាវិបត្តិសេដ្ឋកិច្ចដោយសារតែជំងឺ កូវីដ-19ធ្វើឲ្យទុនបំរុងនិងប្រាក់បំរុងរបស់ប្រទេសនេះសឹងតែអស់នៅក្លាំងរបស់រដ្ឋទៅហើយ ដោយសារតែដូចនេះប្រទេសឥណ្ឌាដែលមានភូមិផងជាប់នឹងស្រីលង្កាបានប្រកាសផ្តល់ស្បៀងអាហាររាប់រយតោនមកឲ្យប្រទេសដ៏ក្រីក្រមួយនេះប៉ុន្តែសម្រាប់ចិនរវិញដែលជាម្ចាស់បំណុលធំជាងគេបំផុតចំពោះប្រទេសអាស៊ីខាងត្បូងមួយនេះគឺរយៈពេលដែលប្រទេសនេះកំពុងធ្លាក់នៅក្នុងកុបកម្មគឺចិនស្ថិតក្នុងស្ថានភាពស្ងប់ស្ងាត់ពុំបានប្រកាសថាត្រូវផ្តល់ជំនួយទៅឲ្យស្រីលង្កាថែមទៀត តាមរយៈប្រាក់កម្ចីឬក៏ផ្ដល់ជំនួយស្បៀងដោយប្រទេសឥណ្ឌានោះនៅឡើយទីក្នុងស្ថានភាពបែបនេះរដ្ឋាភិបាលរបស់លោកម៉ាហិនដារាយាប៉ាសាក់បានសម្រេចបញ្ជូនរដ្ឋមន្ត្រីហិរញ្ញវត្ថុរបស់លោកឲ្យទៅបញ្ចុះបញ្ចូលគណៈអភិបាលនៃមូលនិធិរូបិយវត្ថុអន្តរជាតិ IMF ដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកគឺសុំខ្ចីប្រាក់4,000,000ដុល្លារអាមេរិកមកដល់ពេលនេះ គណៈអភិបាលនៃក្រមមូលនិធិរូបិយវត្ថុអន្តរជាតិ IMF មិនទាន់សម្រេចថាត្រូវជួយស្រីលង្កាដោយវិធីណានោះទេ
ប៉ុន្តែនៅក្នុងជំនួបមួយនៃប្រទេសជីមភ័យដែលក្នុងនោះមានទាំងគណៈកម្មការIMF ផងដែរបានទទួលសារមួយពីប្រទេសចិនដែលប្រធានាធិបតីចិនស៊ីជីនភីងបញ្ជូនសារទៅកាន់ប្រទេសហិរញ្ញវត្ថុជីមភ័យនោះគឺស្នើឲ្យជួយពិនិត្យមើលអំពីការដោះបំណុលនិងបន្ធូរបន្ថយបំណុលដល់ប្រទេសក្រីក្រមួយចំនួននៅលើពិភពលោកប៉ុន្តែសាររបស់ប្រធានាធិបតីស៊ីជីនភីង ពុំបាននិយាយយោងទៅលើប្រទេសស្រីលង្កានោះទេដោយសារតែវិបត្តិសេដ្ឋកិច្ចដែលប្រជាជនស្រីលង្កាពុំជឿថារដ្ឋាភិបាលរបស់ត្រកូលរយ៉ាប៉ាសេកអាចស្រោចស្រង់រួចនេះគឺបាតកោដែលគេហៅថាបដិវត្តមហាជនឬបដិវត្តប្រជាជនបានបង្វែរទិសគឺរុញច្រានត្រកូលរយ៉ាប៉ាសេក ឲ្យចុះចេញពីដំណែងក្រុមបាតកតាំងវីយុវជនទាំងវីចំណាស់សត្តេបានលើបដាព្រមព្រៀងពួកគេនិយាយថាចាក់ចេញទៅត្រកូលរយ៉ាប៉ាសេកពួកយើងលែងត្រូវការត្រកូលរយ៉ាប៉ាសេកដឹកនាំប្រទេសទៀតហើយសម្រាប់ប្រជាជនស្រីលង្កាពួកបាតកបានចោទការដឹកនាំរបស់មហិន្ទារយ៉ាប៉ាសេកនិងប្រធានាធិបតីដែលជាប្អូនប្រុសរបស់គាត់ គឺដូតាបាយារយ៉ាប៉ាសេកថាបង្កើតឲ្យមានប្រព័ន្ធពុករលួយនៅក្នុងជួររដ្ឋាភិបាលបង្កើតឲ្យមានវណ្ណៈនៅក្នុងជួររដ្ឋាភិបាលនិងបង្កើតឲ្យមានវណ្ណៈនៅក្នុងសង្គមនៃការដឹកនាំរបស់ត្រកូលរយ៉ាប៉ាសាកមកដល់ពេលនេះស្រីលង្កាធ្លាក់ក្នុងវិបត្តិធ្ងន់ធ្ងរមែនទែនហើយសភានៅក្នុងប្រទេសនេះពុំអាចកប់ប្រជុំបានដូចទេ ក្រុមសភាបពប្រឆាំងបានកំពុងតែរួមកម្លាំងគ្នាដើម្បីធ្វើឲ្យរដ្ឋាភិបាលរបស់មហិន្ទារយ៉ាប្រសេករលាយនៅក្រមរដ្ឋធម្មនុញ្ញរបស់ស្រីលង្កាដែលថាបើសភាពុំអាចប្រជុំបានក្នុងអំឡុងរយៈពេល3ខែគឺត្រូវតែបញ្ចប់អាណត្តិរបស់រដ្ឋាភិបាលប្រទេសនេះមានន័យថាត្រូវឈានទៅដល់ការបោះឆ្នោតឡើងវិញ តែសូមជម្រាបថាដោយសារតែវិបត្តិសេដ្ឋកិច្ចនេះហើយបានបណ្ដាលឲ្យនាយករដ្ឋមន្ត្រីម្នាក់នៃប្រទេសអាស៊ីខាងត្បូងផងដែរគឺប្រទេសប៉ាគីស្ថានលោកនាយករដ្ឋមន្ត្រីអ៊ីរ៉ាន់ខាន់ត្រូវបានសភារបស់ប្រទេសប៉ាគីស្ថានបណ្ដេញចេញពីអំណាចគឺដោយសារតែវិបត្តិសេដ្ឋកិច្ចនិងការធ្លាក់ក្នុងបំណុលបរទេសធ្ងន់ធ្ងរបំផុតហើយជាពិសេសគឺបំណុលរបស់ចិន ដែលចុងក្រោយនៅឆ្នាំ2020-2021ប្រជាជនធ្វើបាតកម្មនៅពេលពេញទីក្រុងធំៗរបស់ប្រទេសនេះដោយសារតែរដ្ឋាភិបាលរបស់លោកអ៊ីរ៉ាន់ខាន់ដំឡើងសេវាធម្មពលអគ្គិសនីនៅទូទាំងប្រទេសធ្វើឲ្យប្រជាជនផ្ទុះកំហឹងហើយចោទសួរថាតើប្រាក់កម្ចីរបស់បរទេសយកទៅណាអស់ហើយបែរជាមិនអាចស្រោចស្រង់សេដ្ឋកិច្ចរបស់ខ្លួនបាននោះហើយបែរជាដំឡើងថ្លៃនៃការប្រើប្រាស់ធម្មពលអគ្គិសនី ទៅវិញដោយសារតែរឿងនេះវាជាវិបត្តិសេដ្ឋកិច្ងំនៅក្នុងសភាដែលទីបំផុតទាញទម្លាក់លោកអ៊ីរ៉ាន់ខាន់ចុះចេញពីអំណាចបានដោយការបោះឆ្នោតទម្លាក់នៅក្នុងរដ្ឋសភាកាលពីថ្ងៃទី10មេសាហើយលោកអ៊ីរ៉ាន់ខាន់នៅពេលនេះដែលអស់សិទ្ធិជានាយករដ្ឋមន្ត្រីកំពុងតែតវ៉ាទាមទារឲ្យប្រធានាធិបតីរំលាយរដ្ឋសភាដើម្បីឈ្មោះទៅរកការបោះឆ្នោតមុនអាណត្តិប៉ុន្តែយ៉ាងនេះក្តីប្រទេស ប៉ាគីស្ថានជ្រើសរើសបាននាយករដ្ឋមន្ត្រីថ្មីទៅហើយគឺមកពីបកប្រឆាំងនាយករដ្ឋមន្ត្រីថ្មីនេះបានកំពុងដាក់សំណើទៅកាន់មូលនិធិរូបិយវត្ថុអន្តរជាតិ IMF ផងដែរដើម្បីខ្ចីប្រាក់ប្រមាណជា1,000,000 ដុល្លារដើម្បីមកស្រោចស្រង់សេដ្ឋកិច្ចរបស់ប្រទេសមួយនេះ អ្នកសង្កេតការណ៍និងអ្នកវិភាគផ្នែកភូមិសាស្ត្រនយោបាយមើលឃើញថាការដែលលោកអ៊ីរ៉ាន់ខាន់ធ្លាក់ពីអំណាចនាយករដ្ឋមន្ត្រីនោះគឺធ្វើឲ្យទីក្រុងប៉េកាំងបាត់បង់សម្ព័ន្ធមិត្តរបស់ខ្លួនមួយទៅហើយនៅប៉ាគីស្ថានអ្នកសង្កេតការណ៍មើលឃើញថាស្រីលង្កានៃត្រកូលរយ៉ាប៉ាសេកទំនងជាពំរួយនោះទីគឺដូចនឹងអ៊ីរ៉ាន់ខាន់ផងដែរហើយបើដូចនេះ មានន័យថាសម្ព័ន្ធភាពមេរណោមដែលជាសម្ព័ន្ធមិត្តរបស់ទីក្រុងប៉េកាំងនឹងត្រូវបាត់បង់មួយទៀតនៅលើទឹកដីស្រីលង្កានៃទ្វីបអាស៊ីខាងត្បូងនេះ
ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info